រសៀលសួស្តីប្រិយមិត្តថ្ងៃនេះខ្ញុំធ្វើម្ហូបញ៉ាំបន្តិចនឹងគឺត្រឡប់សណ្តែកអង្គុយជាមួយនឹងប្រេងផ្សិតបាទសូមបងប្អូនចូលរួមទស្សនាហើយនឹងជួយ like ម្នាក់មួយបងប្អូនជួយ like ហើយជួយ share subscribe ផងបាទអូខេដូច្នេះចូលរួមតាមដានទាំងអស់គ្នាបងប្អូនសូមអរគុណជួបគ្នាថ្ងៃក្រោយទៀតទឹមសទឹមក្រហមស3កណ្ដៀងខ្ទឹមក្រហម1មើមមានប៊ីចេងស្ករសៅស៊ុបស្ករបន្តិចទៅប៊ីចេងបន្តិចទៅចុះបាត់ព្រាទៅណាបាត់ដាក់ម្សៅស៊ុបសាច់មាន់ហ្នឹងបន្តិចទៅដាំទឹកបងប្អូនដាំទឹកស្រស់សណ្តែកយកជាតិឆ្នាំជាតិអ្វីដែលគេដាំបាញ់លើសណ្តែកនេះចេញមុននឹងខ្ញុំធ្វើម្ហូបខ្ញុំស្រោះវាបន្តិចបាទស្រោះបន្លែនឹងបន្តិចទៅឲ្យចេញជាតិឆ្នាំឬក៏អ្វីដែលគេបាញ់នៅលើសណ្តែកនោះក្រោយពីបាន1នាទីមក1នាទីកន្លះមកខ្ញុំរឹតទឹកក្តៅនេះចេញបាទចាក់សម្រស់សណ្តែកនេះមុននឹងខ្ញុំដាក់ត្រឡប់មួយទឹកខ្យងបាទខ្លាញ់ខ្យងប្រេងខ្យងទឹកខ្យងតាមបងប្អូនហៅខ្ញុំជួនកាលខ្ញុំហៅទឹកខ្យងជួនកាលខ្ញុំហៅខ្លាញ់ខ្យងប្រេងខ្យងពីសម័យច្រើនដែរខ្ញុំគិតថាហៅតែកុំឲ្យសើចឆារួចខ្ញុំមានខ្ទឹមក្រហមខ្ទឹមសស្ករសម្សៅស៊ុបដើម្បីនឹងធ
ធ្វើត្រឡប់សណ្ដែកជាមួយនឹងប្រេងផ្សិតឲ្យទឹកប្រេងខ្លាំងខ្ញុំប្រើប្រេងផ្សិតប្រេងថយភ្លើងឲ្យពុះល្មមរួចហើយយើងរោយម្សៅឆាចូលទៅរោយវាតិចៗចឹងទៅហើយកូរវាសប់កុំឲ្យវាដុំកាលណាយើងដាក់អញ្ចឹងហើយរោយវាថាអញ្ចឹងហើយយើងកូរវាសប់កាលណាកូរសប់ទៅម្សៅហ្នឹងវាអត់ដុំទេកាលណាប្រេងខ្យងយើងចាក់ម្សៅឆាចូលទៅវាឡើងខាប់ថើអញ្ចឹងបងប្អូនចាក់គ្រឿងចូលទៅវាមានខ្ទឹមសខ្ទឹមក្រហមម្សៅស៊ុបស្ករយើងចាក់វាចូលទៅច្បល់ឲ្យវាសព្វទៅចាំយើងដាក់សណ្ដែកចូលបាទដាក់សណ្ដែកចូលទៅជាការស្រេចបងប្អូនព្រោះជាតិប្រេងផ្សិតប្រេងខ្យងហ្នឹងវាប្រៃហើយយើងមិនបាច់ថែមអំបិលទេបងប្អូនណាភាសាប្រៃយើងថែមអំបិលតាមក្រោយតិចទៅឬក៏ទឹកត្រីទៅដូច្នេះខ្ញុំចាប់ផ្ដើមដាក់សណ្ដែកខ្ញុំចូលខ្ញុំទម្លាប់វាតាមបន្តិចទៅបានហើយព្រោះសណ្ដែកខ្ញុំស្រស់វាបន្តិចហើយដូច្នេះខ្ញុំក៏នឹងដាក់ត្រឡប់នឹងទឹកខ្យងការស្រេចបងប្អូនបាទបន្លែនេះគឺឆ្ងាញ់ណាស់បងប្អូនការស្ពៃការប្រូកូលីអាស្ពីរាហ្គាសឬក៏សណ្ដែកយើងនេះយើងត្រឡប់ចឹងស្ពៃក៏បានដែរស្ពៃហាងបងប្អូនស្ពៃហាងដាក់ត្រឡប់ចឹងប្រេងខ្យងឬក៏ប្រេងផ្សិតហ្នឹងគឺឆ្ងាញ់ណាស់មានរសជាតិឆ្ងាញ់ណាស់អូខេបងប្អូននេះជាម្ហូបប្រចាំថ្ងៃខ្ញុំធ្វើរួចហើយនឹងហើយបងប្អូនណាចូលចិត្តនៅការធ្វើម្ហូបប្រចាំថ្ងៃរបស់ខ្ញុំសូមជួយចុច like ចុច subscribe ផងបងប្អូនជួយលើកទឹកចិត្តខ្ញុំផងមើលមួយអត់មានណាជួយមើលជួយលើកទឹកចិត្តខ្ញុំសោះជួយ subscribe អ្នកមួយមកនេះជាម្ហូបខ្មែរបងប្អូនរៀបធ្វើម្ហូបខ្មែរបងប្អូនសុខភាពបាទដែរច្រើនបងប្អូនជម្រាបលាជួយឯងនៅក្រោយទឹកខ្យងឬក៏ទឹកផ្សិតបាទគ្រឿងផ្សំវាស្រួលណាស់បងប្អូនមិនមានអីច្រើនទេប៊ីចេងស្ករទឹកខ្យងឬក៏ទឹកផ្សិតខ្ទឹមក្រហមខ្ទឹមសហើយសណ្ដែកយើងស្រោះវាបន្តិចទៅឲ្យវាទន់ទៅហើយចាំយើងសម្រស់ទឹកវាកូរទឹកខ្យងជាមួយគ្រឿងយើងទាំងអស់ហ្នឹងហើយដាក់ម្សៅឆាយើងហ្នឹងកូរវាឲ្យសព្វទៅឲ្យវាទៅជាទឹកមួយទៅចាំយើងដាក់សណ្ដែកចូលទៅជាការស្រេចណាបងប្អូនមានរសជាតិឆ្ងាញ់ណាបងប្អូនធ្វើសាមើល